ฮัลโหลปอนน่ะสมสู่ทากะนั้นอนุญาตครูจมิบสู่บ้องกะนั้นดำไล่เวียน15ดอลลาร์ថ្មเวกันบ้าน100ม่องจะบ้อง100ม่องนี่คือ100ม่องในการปราปรามแม่100ม่องตกจอบ้องปราม1ថ្ងៃ10ม่องบ้องปราบ้าน10ថ្ងៃบ้องปราม1ថ្ងៃ3ม่องจังดังแจ้ครับบ้านมะขายเปิ้งมีกันថ្មคลังเหมือนกันครูกำลังថ្មไว้ทุ่ม800มิลลิแอมเปียร์สมสู่สมัยเวียบกบัดทุนงุมนานปรุลือคลังนี้ច្បាស់บ้องสดับจำเรียงบัดเนี่ยดีมาจังสร้างออกดองอังกฤษខ្មែរចិនថៃយូរមានដើមដូនស៊ីម៉ាឡេស៊ីអីវាបុកបាក់ហាប់ណែនបងអើយដាក់បត់រីមិចដូចក្នុងក្លឹបអញ្ចឹងបងអាចច្រឡំដាក់ដែររំដាក់ដែររំសំឡេងមិនមែនសំឡេងវោវោដូចមេក្រូវ៉ាត់ទេបងកាន់នេះសំឡេងល្អខ្លាំងមែនតើមិនក៏វានិយាយទូរស័ព្ទលើច្បាស់ទៅបងធ្វើដំណើរតាមផ្លូវជិះយានយន្តទៅចាក់យានយន្តត្រីចាក់យានយន្តនិយាយទូរស័ព្ទលើច្បាស់ល្អមែនអត់ទេហើយកាន់នេះអត់ក្រាប់ទូរស័ព្ទបានពីរក្នុងពេលតែមួយ Bluetooth ចាក់បានឆ្ងាយខ្លាំងវាចាក់បាន30ម៉ែត្របងលក់ជាមួយការធានាពេលតែបាត់ជូនបងមួយខែពេញបងប្រាតើមានបញ្ហាណាមួយដូរកាស់ស្មែកជូនបងវិញភ្លាមណាបងបាទធូកស្ដាប់យូរយូរដូចលោកក៏ដឹងសោតចម្រើនព្រះបរិត្តដែរអេបើមិនបាត់ទេណោះអត់បាននិយាយទេចង់សួរថាមួយម៉ាត់ហ្នឹងចង់សួរថាកាសហ្នឹងលក់នៅឯណាតែប៉ុណ្ណឹងតែសម្រាប់មករាវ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 ផាច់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 មកទៅតែដូចនៅរ៉ាហ្វាល់មកហ្មងណាអើវាល្អដែរអាបងហ្នឹងវាខាង marketing ហ្នឹងគឺវាត្រូវហើយខាងទីផ្សារហ្នឹងណាតែអត់មានស្ដាប់ឯងហងបានណាចាំឆែករកក្នុង page វិញទីតាំងនៅណាដឹកបញ្ជូនមកយ៉ាងម៉េចអើបើតែសួរម្ដងទៀតខ្លាចអាបងហ្នឹងវារ៉េបដាក់ឯងម្ដងទៀតតែចឹងមិនបាច់ទេបានណាវាសាហាវតែរែងដើរដើររួមដោយមិនដឹងខ្លួនអានឹងអត់ស្រួលទេណាដើរដើរដើររួមគេថាឯងឈួតទៀតហើយវាប្រុសជាងមីក្រូវ៉ាត់ឯមីក្រូវ៉ាត់នឹងវាអត់ណាស់ហើយអាបងណាតែបើនិយាយត្រឹមថាដូចវាបុកបាស់ជាងមីក្រូតែប៉ុណ្ណឹងទៅបានហើយទៅជុំអាប់មីក្រូវ៉ាត់វត្តបានមីក្រូហ្នឹងហើយដែលរាល់បុនទៀននឹងធ្វើកាច់ធ្វើអីបានហ្នឹងតែទៅពឹងអាប់មីក្រូវត្តអាមតិចអូអត់តមកតែចង់ថាណាគេតែមកក្រូចឲ្យចូលទៅកាយចូលអាឡូអាចូលអាឡូលោកមីអឺឲ្យមានការអីហ្នឹងអាបើលោកមីញ៉ាំសុខភ្នែកគោអើនៅហាងណាកន្លែងម្សិលមិញកន្លែងម្សិលមិញណាយើងមានដែរទៅឯណាណាអេនៅកន្លែងម្សិលមិញយើងចង់សួរថាសុភ្នែកគោនៅហាងណាថាកន្លែងម្សិលមិញចំអាចូលដូចលេឡឺមកចេះអេលោកមីឯងលេឡឺចំមើលវាថាអីលេឡឺយើងចង់សួរអាមិញក្បឿងឯងថាហាងសុភ្នែកគោហ្នឹងដែលចង់ហៅលោកមីទៅញ៉ាំហ្នឹងនៅហាងណាកន្លែងម្សិលមិញនេះមីអាចោព្រះប្រោះអាធុនៅតែធ្វើលេឡឺលេឡឺលោកមីអត់ទៅណាអត់មកមកប្រាប់ថាកន្លែងសាល់មាញ់សាល់មាញ់យើងមានទៅហាងសុភ្នែកគោណាណាយើងទៅកន្លែងផ្សេងតាថាកន្លែងសាល់មាញ់ហ្នឹងហើយចាំខ្ញុំថាប៉ាណូហាងប៉ាណានៃឲ្យលោកមីអើញ៉ាំមកអូមើកន្លែងសាល់មាញ់សុភ្នែកគោអាអូហាងឈ្មោះហាងកន្លែងសាល់មាញ់សុភ្នែកគោអីបាទហ្នឹងហើយអាចោប្រះប្រោះហើយចុះបាយប្រាប់ថាឈ្មោះហាងគឺឈ្មោះកន្លែងម្សិលមិញហើយដល់តែនិយាយកន្លែងម្សិលមិញតាទេនោះលោកមីស្មានតែម្សិលមិញលោកមីទៅកន្លែងណាគេចុះលោកមីអាចសួរថាហាងណាហើយខ្ញុំថាកន្លែងម្សិលមិញហ្នឹងគឺហាងកន្លែងម្សិលមិញហ្នឹងឆាប់រស់រន់តន់ចិត្តណោះចំរស់រន់តន់ចិត្តអីឃើញខោអាវកីឡាទេអានេះមិនញ៉ាំនឹងខោអាវកីឡាណាញ៉ាំនឹងមាត់តើលោកព្រះចឹងតែចឹងបានហើយចឹងយើងធាក់កង់ទៅបដាបដាបាទរៀបលាបាយបាត់អឺបានណា